កែស៊ីពេបំផុតហើយគឺជា hero ដែល Gold Lane ខ្លាចបំផុតនោះគឺកញ្ញារន្ទះបាញ់នេះឯងដោយបាញ់អត់មានស្គាល់ខែប្រាំងខែភាសាទេឲ្យតែជួប enemy គឺរន្ទះបាញ់បាញ់គ្មានបណៃដៃទេអ្នកដែលគាត់លេង Gold Lane ឬមួយក៏ប្រភេទ Assassin ផុយផុយហ្នឹងគឺដឹងស្រាប់ហើយខ្លាចមានរន្ទះបាញ់នេះខ្លាំងមែនតើសឹងថាអត់ហ៊ានដើរចូលព្រៃទេតែចូលមិនស្រួលហ្នឹងផោងភ្លឹងហើយបើសល់ឈាមតិចអីហ្នឹងមិនបាច់សង្ឃឹមថារត់គេចពីវារួចទេទ្រឹតដាច់ hero នេះអ្នកណាក៏ចេះលេងនេះពីព្រោះវាស្រួលលេងខ្លាំងបំផុតណាអ្នកអត់ចេះលេងក៏លេងបានដែរពីព្រោះផ្ទះវាហ្នឹងឈឺខ្លាំងមែនតើចាប់តា skill ទី2ឲ្យជាប់ចង់បាញ់អាទី1មុនក៏បានបាញ់អាទី3មុនក៏បានឈឺដូចគ្នាមកក្បាច់ដឹងដាច់ឯ recall ឌឺមួយតែមិនមែនដាច់ទាំងអស់ណាដាច់តែ hero ផុយផុយទេតិចច្រឡំទៅដាក់លើតែងអីហ្នឹងដូចអេស្រែអញ្ចឹងហើយបើលបង Franco នេះគ្រាន់តែឃើញយើងដេញដូចស្អីអញ្ចឹងខ្លាចយើងទៅលុក hero ផុយផុយគាត់ហ៎សុកចិត្តបើកមួយគ្នាគាត់មកឆ្ងាញ់ហើយគាត់ហ្នឹងក៏មិនអាចរត់រួចបានដែរសុកចិត្តពាក់លីដើម្បី team ណាអ្នកដែលលេង hero ផុយផុយប៉ះកញ្ញារន្ទះបាញ់នេះត្រៀមមកទឹកភ្នែកទៅតែចាប់ទី2ជាប់ហើយចាំមើលបាញ់ផុងភ្លឹងសងំនឹងព្រៃយូរហើយចាំមើលម៉ួយមកហើយគ្រាន់តែឃើញមកហ្នឹងចាំការឆក់ផុងផាំងភ្លិចរត់ប្រុចអីនិយាយថាទឹកដៃរត់ហ្នឹងលឿនដែរហ្នឹងហើយ Franco នេះមិនដឹងតែគុំយើងតាំងពីកាលឯងគ្រាន់តែស៊ីគ្នាគាត់តែមួយសោះដេញខំតែយើងតែហ្មង No Franco ប៉ះ Franco ហុកចូល turret មួយស្ដែកហើយយើងនេះចាំការរត់អាសំខាន់រត់ហើយហុកត្រូវទៀតចំពោះបងបងដែលគាត់ចង់លក់ account ប្រញាប់លុយណាអាចយកមកលក់ខ្ញុំបានគឺខ្ញុំនៅទទួលទិញចូល stock រហូតអ្នកគ្នាចង់បាន account ស្អាតស្អាតកុំភ្លេចចូលទៅមើលក្នុង story page UG Gaming account ទិញពីកន្លែងខ្ញុំទៅគឺធានាសុវត្ថិភាពជូនលើការ retrieve តែម្ដងអញ្ចឹងទិញទៅមិនបាច់ភ័យខ្លាចបាត់ account អីទេបើសិនជា account មានបញ្ហាគឺខ្ញុំធានាសងលុយវិញហើយបើទិញយកទៅលេងស្អាតចង់លក់វិញខ្ញុំទទួលទិញចូលវិញទៀតអញ្ចឹងងាយស្រួលដល់មួយមួយខ្លាំងមែនតើហើយអ្នកដែលគាត់ចង់ទិញឬមួយក៏លក់អាច chat មក page UG Gaming បាន Telegram ឬមួយក៏ TikTok អីហ្នឹងខ្ញុំអត់សូវបាន reply ទេបើសិនជាអត់ទាន់ follow page កុំភ្លេចចូលទៅ follow page ម្នាក់មួយផង bye bye ជួបគ្នាវីដេអូក្រោយផងដែរ។